ទីហិនថៃចូលទឹកដីខ្មែររៀបបន្លាលូមិនឲ្យពលរដ្ឋខ្មែរប្រើអណ្ដូងទឹករបស់ខ្មែរទីហិនឈុតខ្មៅបានរៀបរៀងប្រជាពលរដ្ឋខ្មែរឲ្យយកបន្លាលូរៀបជុំវិញអណ្ដូងទឹកដែលជាអណ្ដូងរបស់ខ្មែរនៅក្នុងទឹកដីរបស់ខ្មែរថៃមិនឲ្យប្រជាពលរដ្ឋខ្មែរលើភ្នំអានសេះប្រាប់ប្រាស់ទឹកអណ្ដូងនេះកាលពីថ្ងៃទី6ខែមេសាឆ្នាំ2020ដោយក្រមទីហិនឈុតខ្មៅថៃបានយកបន្លាលូមកហ៊ុំព័ទ្ធជុំវិញអណ្ដូងទឹក ម <medanly> well ិនឲ្យប្រជាពលរដ្ឋខ្មែរលើភ្នំអានសេះស្រុកជ옴ខ្សានខេត្តព្រះវិហារប្រើប្រាស់ទឹកអណ្តូងនោះឡើយប្រជាពលរដ្ឋនៅលើភ្នំអានសេះទាំងមូលក៏បានបញ្ជាក់ថាអណ្តូងទឹកនេះគឺក្រមទាហានខ្មែររបស់យើងជាអ្នកជីកហើយពួកគាត់ក៏បានប្រើប្រាស់ទឹកអណ្តូងនេះអស់រយៈពេលជិត30ឆ្នាំមកហើយលុះមកដល់ប្រឹកថ្ងៃទី6ខែមេសាឆ្នាំ2020នេះក៏មានក្រមទាហានជុតខ្មៅរបស់ថៃមានកាន់អាវុធគ្រប់ដៃមកហាមខត់ពួកគាត់មិនអោយប្រើប្រាស់ទឹកអណ្តូងនេះ គប ෙන් ចាក់ផងដែរថានៅរសាលថ្ងៃដដែលអភិបាលរងខេត្តព្រះវិហារលោកស៊ូសេរីទទួលបន្ទុកព្រំដែនក៏បានដឹកនាំកម្លាំងចលទៅសម្រុបសម្រួលជាមួយនឹងភិក្ខុថៃដោយជួបជាមួយ ਵਿ រិយសនីឯកអគ្គរភុនមួងប្រដាប់ជាមេបញ្ជាការរងនឹងជាប្រធានទំនាក់ទំនងព្រំដែនថៃកម្ពុជាប្រចាំទឹះទី១ដែលក្នុងកិច្ចចរចាសម្រុបសម្រួលនោះ ពីគីខាងតាហ៊ានឈុតខ្មៅថៃក៏បានយល់ព្រមហើយក៏ដកបន្លាលោះនោះចេញនៅវិលិមម៉ង5ល្ងាចថ្ងៃដដែលដើម្បីឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរក្នុងតំបន់អាតសេះនេះបានប្រើប្រាស់ទឹកអណ្ដូងនេះឡើងវិញលោកអ្នកកំពុងទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍ពីពីនេះពីនោះ